នៅពាក់កណ្ដាលទី2នៃសតវត្សទី16ជនជាតិអឺរ៉ុបដែលបានមកដាក់អាណានិគមនៅប្រទេសអាស៊ីរួចទៅហើយមាននៅប្រទេសហ្វីលីពីននិងម៉ាឡាយូជាដើមនោះបានចាប់ផ្ដើមធ្វើដំណើរមកដល់ប្រទេសកម្ពុជាខ្លះមកជាអ្នកផ្សាយសាសនាខ្លះជាអ្នកជំនួញនិងខ្លះទៀតជាអ្នកធ្វើដំណើរផ្សងព្រេងឯកសារខ្លះសរសេរថាជនជាតិអឺរ៉ុបដែលបានមកដល់ប្រទេសកម្ពុជាមុនគេគឺជនជាតិព័រទុយហ្គាល់ក្រោយពីបានពង្រឹងជំហររបស់ខ្លួននៅម៉ាឡាយូហើយពួកនេះបានធ្វើដំណើរតាមសមុទ្រពីជ្រោយម៉ាឡាកាមកដល់ប្រទេសកម្ពុជាក្នុងឆ្នាំ1550ក្នុងគោលបំណងធ្វើជំនួញនិងផ្សព្វផ្សាយសាសនាគ្រឹះនៅលើទឹកដីអង្គរបុព្វជិតព័រទុយហ្គាល់ម្នាក់នាមកាស្ប៉ាដាគ្រូសបានមកដល់បន្ទាយលង្វែកក្នុងរាជព្រះអង្គចន្ទនៅឆ្នាំ1555ហើយត្រូវបានព្រះរាជាខ្មែរទទួលយ៉ាងរាក់ទាក់តែបេសកកម្មនោះមិនបានជោគជ័យទេលោកបានត្រឡប់ទៅម៉ាឡាកាវិញនៅឆ្នាំ1557ក្រៅពីនេះក៏មានពួកអ្នកផ្សងព្រេងជនជាតិព័រទុយហ្គាល់មកដល់ប្រទេសកម្ពុជាផងដែរដូចជាលោក Diego de Couto ដែលបានបន្សល់ស្នាដៃជាឯកសារកត់ត្រារបស់លោកស្ដីពីសកម្មភាពរបស់ព្រះរាជាខ្មែរចេញទៅតាក់ដំរីប្រមាណជាឆ្នាំ1550ឬឆ្នាំ1551ហើយក៏បានជួបប្រទះនឹងសំណង់ប្រាសាទដ៏ធំសម្បើមដែលមានព្រៃដុះទ្រុបទ្រុលហើយទ្រង់ព្រះបញ្ជាឲ្យកាប់ឆ្ការព្រៃនោះភ្លាមដល់មករាជព្រះបាទបរមិន្ទរបរមរាជាព្រះរាជបុត្រព្រះអង្គចន្ទរាជាមានព្រឹត្តិការណ៍លេចនាវាក្នុងទន្លេមេគង្គរបស់កវីនិពន្ធដ៏ល្បីល្បាញជនជាតិព័រទុយហ្គាល់ម្នាក់ឈ្មោះលោកកាមូអង្គប៉ុន្តែលោកអាចប្រមូលស្នាដៃទាំងអស់បានមកវិញដែលក្នុងនោះមានរៀបរាប់ពីដងទន្លេមេគង្គនៅកម្ពុជានេះផងឯកសាររបស់អ្នកនិពន្ធអឺរ៉ុបជាច្រើនអះអាងថាអ្នកផ្សាយសាសនាជនជាតិព័រទុយហ្គាល់ម្នាក់បានរកឃើញប្រាសាទតំបន់អង្គរក្នុងឆ្នាំ1570ដែលតាមប៉ាន់ស្មានមើលទៅប្រហែលជាបុព្វជិតកាដូសូឬមេដេរ៉ានោះឯងត្បិតបុព្វជិតទាំងពីរអង្គនេះបាននិមន្តមកដល់ក្រុងលង្វែកនៅមុនគ.ស1570ដោយមកដើមរាជព្រះសត្ថាចៅរបស់ព្រះបាទអង្គចន្ទរាជាដោយមានការអំពាវនាវពីព្រះមហាក្សត្រអង្គនេះគេឃើញមានជនជាតិព័រទុយហ្គាល់ជាច្រើនទាំងអ្នកផ្សាយសាសនាទាំងអ្នកធ្វើពាណិជ្ជកម្មទាំងពួកអ្នកផ្សងព្រេងបានចូលមកដល់ប្រទេសកម្ពុជាពួកនេះមួយចំនួនបានកសាងគ្រួសារជាមួយខ្មែរកើតកូនពូនជាចៅតមករហូតដល់សពថ្ងៃនេះផងក្នុងចំណោមពួកអ្នកផ្សងព្រេងជនជាតិព័រទុយហ្គាល់ទាំងនោះមានយុវជនម្នាក់អាយុប្រមាណ20ឆ្នាំឈ្មោះ Diego Villoso ដែលព្រះសិទ្ធាទ្រង់សពព្រះរាជហឫទ័យជាខ្លាំងរហូតដល់បានរៀបអភិសេកប្អូនជីដូនមួយស្រីម្នាក់របស់ព្រះអង្គធ្វើឲ្យលោក Villoso ទៀតផងចំណែកខាងជនជាតិអេស្ប៉ាញ៉ុលវិញពួកនេះបានមកនៅទូត្រាប្រទេសហ្វីលីពីនតាំងពីឆ្នាំ1527ហើយបោះទីតាំងរាជធានីយ៉ាងមាំនៅទីក្រុងម៉ានីលនៅក្នុងរាជព្រះបាទសត្ថាទី1ដដែលគឺក្រោយពីពួកព័រទុយហ្គាល់បន្តិចអ្នកផ្សងព្រេងជនជាតិអេស្ប៉ាញ៉ុលក៏បានមកដល់ប្រទេសកម្ពុជាក្នុងចំណោមអ្នកផ្សងព្រេងនោះគឺលោករូវីសហឺណានហ្គនសាឡេសត្រូវបានព្រះរាជាខ្មែរសព្វប្រទេសយ៉ាងខ្លាំងរហូតដល់ទទួលតែងតាំងឲ្យមានមុខងារជារាជអង្គរក្សផ្ទាល់របស់ព្រះអង្គផងឯជនជាតិបារាំងវិញក្នុងឱកាសដែលព្រះបាទសត្ថាទី1ទ្រង់បើកទូលាយឲ្យជនជាតិអឺរ៉ុបចូលមកផ្សព្វផ្សាយសាសនាកាតូលិកនិងមកធ្វើជំនួញជាមួយប្រទេសខ្មែរដោយព្រះអង្គស្វែងរកកម្លាំងអឺរ៉ុបដើម្បីការពារជាតិផងនោះបុព្វជិតជាជនជាតិបារាំងមួយអង្គនាមដេឡាម៉ុតបាននិមន្តមកដល់ប្រទេសកម្ពុជាហើយតាំងវិហារគ្រឹះមុនគេបង្អស់នៅស្រុកពញាឮខាងត្បូងកំពង់ហ្លួង
ដែលស្ថិតមិនឆ្ងាយប៉ុន្មានពីអូដុងក្នុងឆ្នាំ1585នៃគ្រិស្តសករាជក៏ប៉ុន្តែបេសកកម្មផ្សាយសាសនាគ្រឹះរបស់បព្វជិតជនជាតិបារាំងនេះមិនបានជោគជ័យទេហើយគង់នៅមិនបានយូរប៉ុន្មានផងបព្វជិតនេះត្រូវពួកព័រទុយហ្គាល់កំចាត់ចេញទៅរហូតដល់100ឆ្នាំក្រោយមកទៀតទើបមានបព្វជិតជាតិបារាំងមួយអង្គទៀតឈ្មោះលូវីដេឈើវរេបានមកដល់ប្រទេសកម្ពុជាតែត្រូវពួកព័រទុយហ្គាល់កំចាត់ចេញពីកម្ពុជាទៀត